នាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi បានប្រាប់ពេទិកាធុរកិច្ច BOICS នៅទីក្រុង Johannesburg ថាប្រទេសឥណ្ឌានឹងក្លាយជាក្បាលម៉ាស៊ីនកំណើនសេដ្ឋកិច្ចរបស់ពិភពលោកនៅប៉ុន្មានឆ្នាំខាងមុខទៀតនេះខណៈដែលសេដ្ឋកិច្ចរបស់ខ្លួននៅតែបន្តកើនឡើងដោយសង្កត់ធ្ងន់លើកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលរបស់គាត់ក្នុងការធ្វើឲ្យប្រទេសឥណ្ឌាក្លាយទៅជាទិសដៅដ៏ទាក់ទាញសម្រាប់ការធ្វើពាណិជ្ជកម្មនិងការវិនិយោគនៅក្នុងរយៈពេល9ឆ្នាំកន្លងមកនេះលោកមូឌីបានសាទរចំពោះកំណើនសេដ្ឋកិច្ចដ៏គួរឲ្យកត់សម្គាល់របស់ប្រទេសឥណ្ឌាទោះបីជាមានភាពចលាចលនៅក្នុងពិភពលោកក៏ដោយនាយករដ្ឋមន្ត្រីឥណ្ឌារូបនេះបានគូបញ្ជាក់ពីការប្រាជ្ញាចិត្តនៃរដ្ឋាភិបាលរបស់គាត់ក្នុងការជំរុញបរិយាកាសអំណោយផលសម្រាប់ការវិនិយោគទាំងក្នុងស្រុកនិងអន្តរជាតិលោកថាវិស័យដែលបានដាក់កំហិតពីមុនដូចជាវិស័យការពារជាតិនិងអវកាសត្រូវបានបើកចំហដល់វិស័យឯកជនក្នុងគោលបំណងជំរុញការបង្កើតថ្មីនិងជំរុញកំណើនសេដ្ឋកិច្ច